ពិតជាការនេះយើងឃើញថាយានយន្តចំនួន 351 គ្រឿងក៏ត្រូវបានផាកពិន័យទៅតាមអនុក្រឹត្យលេខ 39 អនុក្រឹត្យរបស់កណ៍នៅទូទាំងប្រទេសបាទរយៈពេល 3 ថ្ងៃគឺពីថ្ងៃទី 1 ដល់ថ្ងៃទី 3 ខែវិច្ឆិកានេះគឺថាយានយន្តចូលគោដៅមាន 2068 គ្រឿងរថយន្តធុនធំចំនួន 37 គ្រឿងហើយក្នុងនោះរកឃើញយានយន្តចំនួន 1358 គ្រឿង រថយន្តចំនួន 8 គ្រឿងរថយន្តតូចចំនួន 155 គ្រឿងត្រូវបានផាកពិន័យ ហើយដែលឡាយគ្រោះថ្នាក់ចរាចរណ៍ឯណេះវិញនៅថ្ងៃទី 3 ខែវិច្ឆិកានេះគឺមាន 10 លើកបណ្ដាលឲ្យមានមនុស្សចំនួន 3 នាក់បានបាត់បង់ជីវិតរងរបួសសរុបចំនួន 16 នាក់រងរបួសធ្ងន់ 11 នាក់និងរបួសស្រាល 5 នាក់ហើយអ្នកមិនពាក់មួកសុវត្ថិភាពមានចំនួន 11 នាក់បាទសុទ្ធតែពេលយប់អត់ពាក់មួកឲ្យបានត្រឹមត្រូវទេ ទស្សនិកជនជាទីគោរពនិងជាទីមេត្រីយើងបិទបញ្ចប់ព័ត៌មានជាតិត្រឹមប៉ុណ្ណេះនៅវគ្គក្រោយលោកសិស្សសហនឹងបន្តលំអិតជូននៅបច្ចុប្បន្នភាពជុំវិញពិភពលោកវិញម្ដងពីកម្មវិធីយើងខ្ញុំតាំងពីអ្នកអនុញ្ញាតសម្រាប់បន្តិចសិនបាទ